រមែងមានដេជះច្រើនអ្នកបូជាពធរមែងមានបញ្ញាច្រើនអ្នកបូជាប្រសង់រមែងមានទ្រព្យធនច្រើនចុះដេជះនឹងស្អីគេដេជះប្រែមកថាអំណាចភាពអង្អាចភាពខ្លាំងប៉ាកែដេជះគឺដូចដេជោអញ្ចឹងដូចគេហៅសម្ដេចដេជោហ្នឹងមកពីមានដេជះបោះសម្អាតហើយដល់គេជាយន្តហោះឬជាឡានចុះមកមានប្រប៉ិនឯងដែរមិនក៏គេគោរពខ្លាំងម្ល៉េះមកពីគេមានដេជះយើងក៏អត់ដេជះទៅណាគ្មានណាគេទទួលទេអហើយមួយទៀតអ្នកមានដេជះនិងអត់ដេជះគេឲ្យឡើងមកនិយាយញ័រទៅត្រើកញោមវេទិកាមួយអញ្ចឹងទៅគេដាក់សិតតអ្នកធំអ្នកធំហ្នឹងគេឲ្យយើងឡើងទៅនិយាយហើយយើងអត់មានខុសអីផងឡើងទៅញ័រទៅត្រើកអញ្ចឹងមកពីអីមកពីដេជះយើងវាតិចជាងគេចាញ់ដេជះគេទៅក្បែរគេញ័រនិយាយអត់ចង់ចេញទេណាញោមអាចារ្យខ្លះនិយាយពីហូនៅក្រោមហ្នឹងដល់គេឲ្យឡើងនិយាយលើវេទិកាសុទ្ធតអ្នកធំនៅពីក្រោយខ្នងមានឯណាមាត់គាត់ញ័រដូចត្រូវភ្លៀងអញ្ចឹងតាំងអាត្មាទៅញយដែរកាលមុនដូច្នេះគេថាមកពីអីមកពីចាញ់ដេជះគេដេជះហ្នឹងគឺអំណាចប៉ុនហ្នឹងមនុស្សខុសៗគ្នាហ្នឹងដែលមានដេជះខុសគ្នាតនេះឧបមាថាមនុស្ស200នាក់កើតនៅលើផែនដីមួយទៅ200នាក់នេះប៉ុន្តែគេចង់បានម្នាក់ធ្វើស្ដេចគ្រប់គ្រងមនុស្សទាំង200នាក់ហ្នឹងអ្នកណាត្រូវបានធ្វើស្ដេចគឺមនុស្សមានដេជះហ្នឹងត្រូវបានហាមកភូមិហ្នឹងគេត្រូវឲ្យមានមេភូមិមួយអ្នកគ្រប់គ្រងចុះអ្នកណាត្រូវបានធ្វើមេភូមិហ្នឹងគឺអ្នកមានដេជះអញ្ចឹងអ្នកមានដេជះបានជាមេគេជាប្រធានគេជាមេភូមិជាមេឃុំជាមេស្រុកជាមេខេត្តជារដ្ឋមន្ត្រីជាប្រធានាធិបតីជាប្រធានរដ្ឋជានាយករដ្ឋមន្ត្រីជាស្ដេចផែនដីនឹងឲ្យអ្នកមានដេជះហើយបើយើងអត់ដេជះមានប្រពន្ធយើងដែរយើងអត់បានទេអ្នកខ្លះមិនត្រឹមវាស់មានទេវាស់ថ្ងៃខែឆ្នាំទៀតយកអ្នកធំមកអញកើតឆ្នាំប៉ុណ្ណឹងខែប៉ុណ្ណឹងថ្ងៃប៉ុណ្ណឹងដូចគ្នាមិនក៏អញនៅតកាយដីស្រែរហូតដល់គេឡើងធំអស់ហើយថាមកពីយើងអត់ដេជះវាត្រូវខែឆ្នាំគេមិនប៉ុន្តែអត់ដេជះចុះដេជះបានពីណាមកដេជះមាន5ទី1គុណដេជះមនុស្សណាដែលមានគុណបំណាច់ចំពោះមនុស្សជាតិឧបមាដូចស្រុកទេសមានភ័យអាសន្នអន់ក្រមនុស្សនឹងលះបង់ជីវិតជួយការពារប្រជាជនការពារស្រុកទេសហ៊ានលះបង់ទ្រព្យសម្បត្តិខ្លួនដើម្បីជួយដល់ប្រជាជនទូទៅជួយដល់មនុស្សទូទៅមនុស្សនឹងម្នាក់ដទៃគេស្រឡាញ់គេគោរពមនុស្សនឹងមានអំណាចធំទៅណាក៏គេគោរពគេស្រឡាញ់ឯងតែម្ដងនេះដេជះកើតពីគុណដេជះអ្នកធ្វើអំពើល្អបើសិនជាគេត្រូវការអ្នកគ្រប់គ្រងគឺគេឲ្យនៅនឹងណាចឹងបានគេតាណារឿងដេជោមាសពីដើមណាដេជោមាសពីដើមនេនមាសបួសទៅរៀននៅវត្តត្រៀលខេត្តកំពង់ធំត្រឡប់មកវិញលោកគ្រូឲ្យធ្វើការនៅវាំងដែរប៉ុន្តែខ្លួនបានឈប់ពីការងារមកទៅដេកនៅវត្តសំរោងតងខេត្តកំពង់ស្ពឺទៅមានពោះកាច់មាសរុំកទៅកូនសិស្សលោកទៅប្រាប់លោកលោកក៏មកស្រោចទឹកឲ្យទៅពោះនឹងវេលាចេញវិញអាកកនឹងនៅជាប់ស្នាមក្រហមទៅគេហៅថាដេជោក្រហមកខ្លាយជានតាក្រហមកហើយឈ្មោះដេជោបរោរាជដេជោមាសហ្នឹងគឺដេជោក្រហមកហ្នឹងជួយប្រជាជនជួយជួយស្រាប់តែអ្នកស្រុកអ្នកអីមានរវល់អីចេះតែទៅជួយដល់ទៅពេលចវាយស្រុកធ្វើបុណ្យអីក៏ទៅជួយស្រាប់តែមិនយូរចវាយស្រុកសំរោងតងហ្នឹងគាត់ស្លាប់ទៅគាត់ទៅជួយធ្វើបុណ្យហ្នឹងទៀតមានណាអ្នកស្រុកសំរោងតងគេប្រកាសថាមនុស្សនេះជួយប្រជាជនណាសុំតវ៉ាឲ្យបានធ្វើការងារទីបំផុតដេជោមាសគេលើកឡើងជាអញ្ញាគេលើកឡើងជាដេជោការពារស្រុកហ្នឹងហើយគាត់ក៏ជួយរហូតដល់ជនជាតិភាគតិចយកដេជោយតនោះយកឲ្យទិញគេឈ្មោះយតនោះទិញពីជនជាតិភាគតិចយកមកបង្ហាត់បង្រៀនស្រឡាញ់ដោយកូនទីបំផុតឲ្យគ្រប់គ្រងនៅដែនខាងកំពង់ស្វាយកំពង់ធំឯនោះទៀតចឹងទៅគាត់ជួយសង្គមជាតិបានគេលើកតម្កើងគាត់ហើយគាត់ជួយការពារកាលនោះមានស្ដេចថ្លើងយើងព្រាមត្រាំងព្រាមបាទីនេះក៏បង្កើតស្ដេចថ្លើងហើយបច្ចេះធ្មប់មានធ្មប់60នាក់នៅហ្នឹងចេះព្រៀកអង្គចេញសិទ្ធមេអ៊ុម៉ាល់ទៀតណាបានដេជោមាសដេជោយតហ្នឹងឯងមកប្រក្រាបដើម្បីឲ្យផែនដីយើងមានសុខសន្តិភាពវិញដោយសារគេឃើញគាត់មានគុណរណាច់អញ្ចឹងបានគេលើកតម្កើងកម្លាំងយុះដល់គាត់យើងមើលទៅនេះអាហ្នឹងគេហៅថាគុណដេជះមួយទៅហកមួយទៀតសីលដេជះសីលដេជះមនុស្សមានសិលនិយាយតាមានសិលទៅណាក៏គេគោរពដែរមនុស្សក៏គេគោរពដែរញោមមើលញោមមានសិលគេជូនទឹកហូបគេជូនបាយហូបគេសាពះគេថ្វាយអង្គមទៅណាមកណាគេគោរពសំបីតែខ្មោចក៏គោរពព្រាយក៏គោរពទេវតាក៏គោរពញោមដែរញោមអ្នកសិល5សិល8ជាពិសេសដើរតាមដើមឈើទៅញោមកាន់សិល8មានទេវតាមានអីនៅពីលើហ្នឹងមានព្រាយនៅពីលើហ្នឹងមានព្រាយមានអីនៅពីលើហ្នឹងវាហោះបាត់ហើយវាកិច្ចចេញអស់ហើយដោយសារអីវាខ្លាចវាសិលតិចជាងញោមអត់ហ៊ាននៅពីលើទេញោមដើរយប់ស្ងាត់ទៅក្រោមដើមឈើព្រាយវាឃើញហោះប្រូចប៉ុន្តែឯងនេះឃើញភ្លើងព្រាយរត់គេដែរតាមព្រឹកព្រាយតាមពិតព្រាយវាខ្លាចយើងសោះប៉ុន្តែយើងឃើញតែភ្លើងរត់គេដែរ តាមពិតគេគោរពគេខ្លាចយើងតែគេរត់គេឃើញយើងសិល8ហើយអ្នកដែលមានសិលគេគោរពកោតខ្លាចអញ្ចឹងនេះមានដេជះមួយដែរតែមានសិលគេហៅថាសីលដេជះញមើលគេណាមួយទៀតគេហៅថាបញ្ញាដេជះបញ្ញាដេជះហ្នឹងមនុស្សដែលមានបញ្ញាឆ្លាតពីដើមមកក្មេងកបីជាមួយយើងឯងញោមញាតខ្លះគាត់ចាំគាត់ថាលោកនេះលោកនោះពីដើមចាំកបីជាមួយខ្ញុំរៀនមកខ្ញុំឥឡូវគេឡើងធំអស់លេងខ្ញុំអត់ប៉ុន្តែគេមានបញ្ញាឆ្លាតគេទៅរៀនទៅបកកែរហូតដល់រាជការគេទុកចិត្តមនុស្សហ្នឹងគេបកគលការងារឲ្យធ្វើទៅចិត្តតែធ្វើកើតកើតទៅឡើងលេបឡើងយោឡើងសាក់ឡើងធំទៅដោយសារគេមានបញ្ញាដូចជាតួអង្គក្នុងរឿងយើងដូចជាចៅសុពសិទ្ធទៅណាញោមសុពសិទ្ធមិនមែនកូនស្ដេចទេកូនសេដ្ឋីទេប៉ុន្តែទីបំផុតបានកូនប្រសាស្ដេចព្រោះអីសុពសិទ្ធមានបញ្ញាខ្លាំងណាស់គេត្រូវតែយកទៅដើម្បីជួយប្រទេសជាតិហើយយើងមើលមហោសថអីសិទ្ធអ្នកមានបញ្ញាឆ្លាតគេត្រូវការអ្នកមានបញ្ញាយ៉ាងហោចធ្វើទីប្រឹក្សានៅវិកលខ្នងដែរអញ្ចឹងអ្នកមានបញ្ញាត្រូវតែមានដេជះមួយទៀតហោះដេជះមួយទៀតកើតឡើងមកគេហៅថាធម្មដេជះធម្មដេជះកើតឡើងដោយសារអ្នកមានធម៌អ្នកគោរពធម៌អ្នកបប្រតិបត្តិធម៌ឧបមាដូចប្រសងកាលមិនតាន់បួសកូនអ្នកស្រែចាំគោចាំកបីវាយកូនកលនតនដូចតែគ្នាហ្នឹងហើយដល់ឥឡូវស្រាប់តែមកបួសទៅរៀនធម៌រៀនអាបប្រតិបត្តិធម៌អាស្រាប់តែគឺលើកតម្កើងធ្វើអនុគុណមេគុណឋានៈឆ្មាក់អនុគុណឋានៈស្មើចវាយស្រុកហើយមេគុណឋានៈស្មើចវាយខេត្តហើយរាជាគណៈឋានៈស្មើអុកញ៉ាហើយដល់រាជាគណៈឋានៈឯកឋានៈតោឋានៈអីនោះឡើងដល់ស្ដេចតាប់ហើយញោមមើលហើយមិនក៏លោកឡើងឋានៈធំមកពីលោកមានធម៌មកដេជះគឺលោកមានធម៌នឹងខ្លួនខំរៀនខំបប្រតិបត្តិលោកឡើងដេជះតាមនឹងហើយមួយទៀតគេហៅថាបញ្ញដេជះដេជះដោយសារមនុស្សនឹងមានបុណ្យពីធម្មជាតិកើតមកគេរុញឲ្យកើតតកូលអ្នកធំគេរុញឲ្យកើតតកូលខ្ពង់ខ្ពស់គេឲ្យកើតមកមានបញ្ញាគេឲ្យកើតមកឆ្លាតតែមកហើយចុះអ្នកកសាងអីបានកើតមកចំកូនអ្នកធំកើតមកឆ្លាតមានយុស័កអ្នកកសាងព្រះដែលហៅថាពុទ្ធបូជាមហាដេជោនរណាគោរពបូជាពុទ្ធកើតឡើងក្នុងតកូលអ្នកធំតកូលអ្នកមានតកូលអ្នកស្ដុកស្ដំឬក៏អ្នកប្រាជ្ញអ្នកមានបញ្ញាឧបមាមនុស្សកើតឡើងម្នាក់នេះកសាងព្រះបានតែ2អង្គឯងចឹងណែឯងត្រឹមមេភូមិទៅខ្ញុំនេះមេឃុំពួកខ្ញុំកសាងបាន10អង្គហើយដល់ពេលម្នាក់ទៀតថាឯង10អង្គខ្ញុំនេះ20អង្គអញ្ចឹងឯងមេភូមិខ្ញុំមេស្រុកតែជាខ្ញុំលើសឯងឯថាអើឯង20ខ្ញុំម្នាក់30អង្គអញ្ចឹងខ្ញុំមេខេត្តអានោះដូចជាទៅខ្ពស់ជាងគ្នាអីខ្ញុំម្នាក់100អង្គអានោះឯងឧត្តម100ទៅរដ្ឋមន្ត្រីទៅហ្មងទៅគេណាដូចជាវាឡើងតាមនឹងអញ្ចឹងដូចជាកើតមកពីគោរពបូជាព្រះអង្គមានពីរប្រភេទអាមិសបូជានិងធម្មបូជាអាមិសបូជាបូជាដោយចំណាយលុយកាក់ធ្វើជារូបព្រះទិញផ្កាទិញភ្ញីទិញអីយកមកថ្វាយហើយដល់តបដិបត្តិបូជាធម្មបូជាគឺបូជាដោយធម៌បដិបត្តិគឺយើងធ្វើតាមព្រះរសាសិលឲ្យទានធ្វើល្អគោរពតាមពាក្យអវាទរបស់ព្រះអាហ្នឹងគេហៅថាយើងធ្វើដំណើរបូជាព្រះហើយលះបង់ទ្រព្យសម្បត្តិលះបង់ការនឿយហត់លះបង់ចិត្តកំណាញ់លះបង់ចិត្តអាក្រក់លះបង់ចិត្តមួម៉ៅគំនិះកម្រិតនៃកំណាញ់កំរិះអីមកធ្វើស្លូតសភាពរៀបសារតាមបញ្ជារបស់ព្រះព្រះអង្គឲ្យយើងធ្វើស្លូតអញ្ចឹងអញ្ចឹងទៅយើងមានមេត្តាមានអីយើងធ្វើតាមព្រះមនុស្សនឹងមានដេជះញោមចំណាំមើលមនុស្សណាគោរពគេគេគោរពនៅនឹងណាណាបូជាគេគេបូជានៅនឹងបូជាកោលភតេបូជាងណាណាបូជាគេគេបូជានៅនឹងវិញហើយបើនៅក្នុងធម៌សភៅធានវរៈយើងហ្នឹងនៅក្នុងយ៉ាងកញ្ចារមណੰនៅក្នុងអឺធម៌បាំងស្កូលអីហ្នឹងលោកសម្ដែងថាបើយើងមុននឹងធ្វើបុណ្យអីយើងគោរពហៅអញ្ជើញទេវតាសិនកលបុត្រប្រពនៅហេតុមានមេត្តាបិតាជាអារម្មណ៍ដំបូងឡើយត្រូវអញ្ជើញទេវតាត្រូវហៅទេវតាសិនជាពិសេសទេវតានៅទីទាំងឡាយមានទីផ្ទះជាដើមហើយនឹងស្ដេចចក្រឡោកបាលទាំង4ព្រោះកុំឲ្យភ្លេចព្រោះទេវតានឹងដឹងថាម៉ែឪដូនតាយើងស្លាប់ទៅទៅកើតឯណាទេវតានឹងដឹងថាម៉ែឪយើងនៅឯណាទេវតាអ្នកថែរក្សាពុទ្ធឲ្យបានត្រាស់ទេវតានឹងអ្នកជួយបានជាក្នុងធម៌លោកសោតនឹងចុងក្រោយគេថាទេវតាទាំងនោះពេលយើងបូជាអ្នកដែលបូជានឹងមិនមែនអត់ផលទេគឺបានផល្លានិសង្សជាប្រកប ហើយទេវតានឹងស្រឡាញ់រាប់អានថែរក្សានៅនឹងវិញខ្ញុំមើលឃើញណាហើយអ្នកខ្លះមិនដែលគ្រប់មិនដែលបូជាទេហើយតាំងមានបញ្ហាមិនចេះចប់ទេជិះម៉ូតូគ្រោះថ្នាក់ជិះឡានគ្រោះថ្នាក់ទៅនេះគ្រោះថ្នាក់ទៅនោះគ្រោះថ្នាក់អាគេគេគ្រប់បូជាគេដោះឆាប់គេបប្រតិបត្តិគេដោះមុខទៅឯណាគេគោរពសម្បីតែបត់ដៃបត់ជើងក៏គេខ្សឹកសັບសំម្ចាស់ទឹកម្ចាស់ដីដែរមនុស្សអញ្ចឹងណាទេវតាថែអាសាទៅណាក៏សុខដែរញោមហើយទៅទៅណារៀងជាងេងជាងាមច្រើនតែមកវិញបានតែឆ្អឹងឯណាញោមណាអញ្ចឹងអ្នកទៅណាក៏ដោយបើថាចេះគោរពមកវិញអាយុវែងណាហើយតែប្រមាទលោកប្រាប់ហើយពពុទ្ធថាប្រមាទទុមមច្ចនោបទាំងអ្នកណាប្រមាទអ្នកនឹងកំពុងតែឈានជើងចូលទៅកាន់ផ្លូវនៃសេចក្តីស្លាប់អញ្ចឹងកុំប្រមាទគោរពទៅទេវតាតាមថែអាសានៅនឹងហើយក្នុងមង្គលសូត្រលោកថាការបូជាដល់បុគ្គលដែលគួរបូជាឈ្មោះថាមង្គលដល់ឧត្តមអញ្ចឹងយើងចំណាយគោរពកសាងព្រះតើបានបុណ្យបានអានិសង្សយ៉ាងណានោះញោមឲ្យលោកថាអានិសង្សមហាដេជោមហាបញ្ញោមហត្តនោមហាភោគោមហាដេមហាដេជោមានដេជះច្រើនបានលៀបបានយោះបានជាប្រធានជារដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីប្រធានាធិបតីប្រធានរដ្ឋឬក៏ជាស្ដេចឬក៏ជាអ្វីដែលមេគេដែលមានដេជះជាងគេមហាភោគោមានភោគសម្បត្តិចាយវិញមិនខ្វះមានដីមានធ្លីមានផ្ទះសម្បែងទ្រព្យសម្បត្តិមហត្តនោមានមហត្តរិទ្ធច្រើនសូម្បីអមនុស្សខ្មោចព្រៃក៏ខ្លាចសត្រូវណាក៏មិនអាចបៀតបៀនបានដែរហើយមហាបញ្ញោមានបញ្ញាច្រើនអញ្ចឹងទៅណាមកណាក៏មានបញ្ញាឆ្លាតរៀនសូត្រអីក៏ប្រកែហើយសពថ្ងៃនេះកើតមកទៅទេដូចគ្នាទេណាញោមអត់មានយកអីមកទេប៉ុន្តែអ្នកមានបញ្ញាធ្វើឲ្យទៅជាអ្នកមានបានកើតមកដៃទៅទេដូចគ្នាទេអ្នកមានទ្រព្យសម្បត្តិដោយសារគេមានបញ្ញាអញ្ចឹងបានមហត្តនោមហាភោគោមហាបញ្ញោមហាដេជោនឹងហើយអ្នកកសាងព្រះបានរំលឹកអញ្ចឹងនឹកឃើញបរោះម្នាក់គាត់រកស៊ីចំនួនតាមផ្លូវទៅស្រាប់តែឃើញព្រះពុទ្ធរូបមួយអង្គនរណាគេវាយបាក់ម្រាមប្រហោះគាត់ជ្រះថ្លាណាគាត់ឈប់ហើយគាត់កាយដីឥដ្ឋមកបិទលាងឲ្យស្អាតបិទជួសជុលម្រាមដៃនឹងឲ្យបោសសម្អាតជុំវិញនឹងលាយដីឥដ្ឋជាមួយនឹងប្រេងល្ងរួចហើយក៏ជួលក្មេងគោក្មេងក្របីនឹងឲ្យលុយឲ្យបោសសម្អាតរាល់ថ្ងៃទៅចាំឲ្យលុយដោយសារគាត់ជួសជុលព្រះពុទ្ធរូបគាត់ជ្រះថ្លាប៉ុណ្ណឹងណាញោមស្រាប់តែគាត់ទៅរកស៊ីចំនួននឹងចេះតែមានអូយមានមានមានរហូតដល់តែគាត់ស្លាប់ទៅទៅកើតឋានសួគ៌នោះអស់កាលយូរជាទេវបុត្រដល់តែចុះត្រឡប់មកវិញដេកជះវារុញមកឲ្យកើតកូនស្ដេចបានឡើងសោយរាជបានជាស្ដេចឡើងសោយរាជមានម្រាមដៃទឹកញោមម្រាមដៃទឹកនឹងគោកបីតម្រៃសេះសัตว์កាចបណ្ណាដោយទៅយកម្រាមដៃនឹងទៅជាងអល់សัตว์នឹងវាចាញ់ច្រាបអាម្រាមដៃនឹងព្រោះលោកមានម្រាមដៃទឹកពេលនោះមានស្ដេច101នគរលើកតបមកវាយទៅដើមនគរនឹងចង់យកធ្វើចំណោះអាមាត្យភ័យណាស់ថាព្រះអង្គហើយគេលើកតបមកហើយចង់ចេញទៅច្បាំងស្ដេចទុកថាមិនបាច់ទេទុកឲ្យយើងទៅតែម្នាក់ឯងបានហើយបានចេញទៅដល់ចេញទៅយកតែម្រាមដៃជាងអល់តបតម្រូវតបសេះស្លាប់រដូករណែលពេញនឹងទាំងអស់ហើយដល់ទៅពួកពួកតម្រៃសេះបោលជន់គ្នាទៅតបដែលនៅរស់ស្ដេចដែលនៅរស់រត់មកថ្វាយអង្គមព្រះអង្គហើយព្រះអង្គសុំទុកជីវិតឲ្យខ្ញុំផងកុំធ្វើបាបខ្ញុំព្រះអង្គទុកជីវិតឲ្យខ្ញុំផងបានស្ដេចនឹងប្រាប់ថាយើងមិនធ្វើបាបណាឯងទេប៉ុន្តែសូមឲ្យណាឯងកុំបៀតបៀនគេចាប់ពីថ្ងៃនេះទៅកាន់សិល5ទាំងអស់គ្នាស្ដេចទាំង101នគរនោះចោះចូលជាបរិវារស្ដេចនឹងស្ដេចនឹងមាននាមថាវត្តតាំងគុលរាជមានម្រាមដៃទឹកដោយសារអានិសង្សកសាងព្រះឥឡូវធំលើសស្ដេច101ទៀតញោមមើលឃើញដែរដោយសារអានិសង្សកសាងត្រឹមតែម្រាមដៃមួយផងហើយចុះតម្រាំយើងទាំងម្រាមជើងទាំងម្រាមដៃទាំងមូលអីទៅនោះបានអានិសង្សប៉ុណ្ណាញោមណាចឹងបាននិទានមួយទៀតណាមានចេតិយមួយពីដើមគេបិទមាសគេបិទប្រាក់ហើយក៏ស្រាប់តែគេស្ដាច់ជំនាន់ក្រោយមិនជ្រះថ្លានឹងចេតិយនឹងវាយចេតិយនឹងចោលបកមាសបកប្រាក់យកខ្ទេចខ្ទីអស់បរោះម្នាក់ហ្នឹងគាត់ឃើញចេតិយនឹងខ្ទេចខ្ទីអញ្ចឹងគាត់គាត់ទៅសុំស្ដាច់ព្រះអង្គហើយខ្ញុំព្រះអង្គសុំអនុញ្ញាតជួសជុលចេតិយនឹងឡើងវិញស្ដាច់ក៏ថាអើណែឯងជួសជុលហើយជួសជុលចុះដល់តែជួសជុលហើយគាត់ជ្រះថ្លាគាត់ជាវរូបព្រះយកមកដាក់នៅនឹងដល់ដាក់រូបព្រះហើយគាត់ជ្រះថ្លានឹងរូបព្រះនឹងណាក៏ថ្វាយអង្គមព្រះនឹងដោយសេចក្តីជ្រះថ្លាញោមហើយស្លាប់ពីនឹងទៅគាត់ទៅកើតក្នុងឋានសួគ៌អស់កាលយូរដល់តែចុះពីឋានសួគ៌មកវិញបានកើតជាកូនស្ដេចរបស់អសោកញោមឈ្មោះថាកុណាលរាជកុមារមានរូបឆោមលោមពណ៌ល្អដាច់គេស្អាតគេជំនាន់ស្អាតជាងគេជំនាន់នោះដោយសារអានិសង្សកសាងព្រះនឹងញោមមើលឃើញដែរបានរំលឹកពីប្រពុតយើងនេះប្រពុតយើងយើងសូត្រទៅអ្នកស្មោតអ្នកស្មោតសូត្រពណ៌តុងសាសនាណាណាអាពណ៌មាសមុនគេហ្នឹងកើតឡើងដោយសារអីញោមពណ៌មាសហ្នឹងរស្មីពណ៌លឿងណា កើតឡើងដោយសារអីរស្មីពណ៌លឿងនោះណាកាលដែលត្រង់អាសាច់ផែធ្វើមាសបិទពពុទ្ធរូបល្អអោភាសប្រអិនជាងមាសត្រង់វ័យបណ្ឌិតអញ្ចឹងមែនទេញោមរឿងពពុទ្ធយើងនៅក្នុងគម្ពីរចរិយាបិដកលោកបានបញ្ជាក់ថាព្យាមពភាសទាមយហੰតថាគតមានរស្មីមកព្យាមចេញពីខ្លួនគ្រប់ពេលរស្មីពណ៌មាសហ្នឹងហើយហេតុអីបានចេញរស្មីពណ៌មាសមកពីជាតិមុនហ្នឹងព្រះអង្គធ្លាប់កសាងពពុទ្ធរូបញោមចង់ស្ដាប់រឿងពពុទ្ធដែលអាសាច់ថែធ្វើមាសហ្នឹងឬអត់ញោមចង់មែនទេបើចង់បានសំដែងបើមិនចង់ខ្ជិលនិយាយវែងពីដើមឡើយមកមានពរាជាពីរពួកម៉ាក់គ្នាពរាជាមួយជ្រះថ្លារសាសិល5ចាំសិល8ពរាជាមួយទៀតមិនដែលធ្វើបុណ្យសិនទានទេហើយពរាជាដែលរសាសិលនេះក៏នឹកថាស្ដេចមិត្តភ័ក្តិអញនេះកើតមកបានជាស្ដេចដោយសារបុណ្យចាស់ពីមុនមកទេហើយឥឡូវនេះគិតតែពីដើរលេងស្រីស្រាពាលាភ្នាល់គ្នាអត់បានការចាំមើលតែសកត់អស់បុណ្យពីស្ដេចទៅទៅនរកប្រែតគ្មានថ្ងៃត្រឡប់មកវិញទេអាណិតពួកម៉ាក់ណាគ្នាកើតមកមនុស្សមួយជាតិគេដែរអត់យល់បុណ្យអត់យល់អីត្រឡប់ទៅនរកប្រែតវិញបើអញ្ចឹងចង់ជួយពួកម៉ាក់ញើមកឲ្យកសាងរូបព្រះមួយឲ្យស្អាតផ្ញើទៅពួកម៉ាក់ដល់កសាងរួចហើយទៅថ្វាយគុំព្រះអង្គថាព្រះអង្គហើយទៅទូលមានពួកម៉ាក់ខ្ញុំព្រះអង្គនឹងមួយផងឲ្យគាត់ចេះធ្វើបុណ្យធ្វើទានគេកុំឲ្យទៅនរកប្រែតអីហើយគាត់ដាក់ព្រះនៅក្នុងប្រអប់បិទឲ្យស្អាតផ្ញើទៅឲ្យស្ដេចឯណោះស្ដេចនគរផ្សេងណោះឮទៅថាគេផ្ញើប្រអប់មកហ៎អាខ្មែរយើងថាគេផ្ញើកដោមកហ៎ប្រហែលជាបានស្រាឆ្ងាញ់ហើយអានថ្ងៃនេះស្រាឆ្ងាញ់មកពីនគរហ្នឹងស្រាឆ្ងាញ់ហើយទៅទទួលសិនចោះលុយទឹកទៅទទួលពីសំពៅលើកមកប្រអប់នេះធ្ងន់ណាស់ប្រហែលជាស្រាឆ្ងាញ់មែនស្រាល្អបើកប្រអប់ឡើងឃើញព្រះដូរទឹកមុខទៅមកហ៊ីហ៊ីផ្ញើស្អីផ្ញើផ្ញើព្រះស៊ីអីកើតផឹកអីកើតផ្ញើរូបអញ្ចឹងមកខឹងហ្មងស្រាប់តែព្រះហ្នឹងងើបចេញពីប្រអប់ហោះឡើងលើអញ្ចឹងហោះឡើងមកលើមកចេញឈរប៉ុនរាំងសីព្រិចព្រិចព្រិចអីនេះស្រឡាំងកាំងហាហើយព្រះក៏ប្រកែម្លេះលិតជង្គង់ថ្វាយគុំអព្រះអង្គហើយព្រះអង្គជ្រះថ្លានឹងព្រះហ្នឹងហាក់ដូចជាព្រះមករំលឹកធ្វើឲ្យគាត់ពិចារណាឃើញព្រះមកទូមានអញមែនអញមកជាតិនេះអត់ដែលធ្វើបុណ្យសុនទានទេឥឡូវព្រះអង្គមកទូមានអញហើយអញ្ចឹងថ្វាយគុំព្រះអង្គហើយសុំសុំគោរពព្រះអង្គចាប់ពីពេលនេះទៅរសាសិល5គេដែរខំធ្វើបុណ្យធ្វើទានថ្វាយគុំចាប់ផ្ដើមធ្វើបុណ្យចាប់ផ្ដើមស្ដាប់ធម៌ចាប់ផ្ដើមយល់ធម៌ចេះដឹងដល់យល់ធម៌ចេះដឹងនឹកឃើញពួកម៉ាក់ហ៊ីអញចេះដឹងធម៌អញខំធ្វើល្អឲ្យប្រជារាស្ត្រស្រឡាញ់អញផងហើយអញអនាគតទៅនឹងបានកើតមកជាមនុស្សជាស្ដេចទៀតអីអញ្ចឹងដោយសារមិត្តភក្តិខាងនោះបើអញ្ចឹងអញកសាងព្រះមួយដែលឲ្យធំជាងនឹងទៀតដល់កសាងព្រះហើយបែកគំនិតហ៊ីអាចចង់បិទមាសបិទមាសស្អាតក៏ប្រកាសប្រជាជនហោះបងប្អូនអើយយើងធ្វើព្រះបិទមាសពីណាមានមាសចង់មកបិទមកបិទមកស្រាប់តែពពោធិសត្វយើងហ្នឹងទៅសុំគេបិទហ្មងទៅសុំគេបិទព្រះជាថាអញស្ដេចគួរតែបិទមុនគេហើយបើឲ្យវាមកបិទមុនវាមិនកើតប៉ុន្តែអញប្រកាសអញ្ចឹងខកដល់ហើយឥឡូវគេមកបិទហើយថាអញ្ចឹងខាមគេក៏មិនកើតអញ្ចឹងដូរពាក្យវិញថាអញ្ចេះឯងចង់យកមាសមកបិទនេះកន្លែងត្រូវបិទហើយសុំព្រះទៅបើព្រះអង្គឲ្យបិទចាំបិទបើព្រះអង្គមិនឲ្យបិទទេកុំបិទធ្វើអញ្ចឹងដើម្បីកុំឲ្យបិទកើតពពោធិសត្វយើងហ្នឹងនៅវិជាតិនោះទៅថ្វាយអង្គមព្រះអង្គព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គសូមអនុញ្ញាតបិទមាសប៉ុន្តែក្នុងភាសាក្នុងកាពីគេថាទឹកមាសទឹកហ្នឹងគេយកទៅផ្ទុកជាមួយអញ្ចឹងណាបិទមាសយើងហៅងាយស្ដាប់ហើយថ្មចេះនិយាយអីញោមថ្មណាទៅសុំអញ្ចឹងព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គសូមបិទមាសក៏ស្រាប់តែទេវតានៅក្បែរនោះចូលលបងចូលក្នុងថ្មនឹងភ្លុចធ្វើឲ្យព្រះអង្គថ្មចេះនិយាយអឺមាននុបណែណែអឺអ្នកអ្នកអ្នកឯងយកមាសមកបិទយើងចុះស្ដេចដល់តែឃើញព្រះថ្មចេះនិយាយស្រឡាំងកាំងត្មងហេព្រះចេះនិយាយឲ្យបិទហើយបើអញ្ចឹងបិទទៅដល់អាកន្លែងដែលស្ដេចឲ្យបិទហ្នឹងបិទទៅវាមិនអស់នៅសល់មួយដុំនៅសល់ស្រាប់តែប្រពន្ធញោមមកឲ្យប្រពន្ធឥឡូវបើខ្វះមាសមកប៉ុណ្ណឹងខ្ញុំសុខចិត្តទៅស៊ីឈ្នួលគេចុះដើម្បីឲ្យបានមាសយកមកបិទឲ្យចិត្តប្តីខត់ថាឯងកុំទៅខ្ញុំចង់បានបុណ្យប្រាថ្នាឲ្យបានត្រាស់ជាពុទ្ធជាតិក្រោយក្រោយឯងកុំទៅអីប្រពន្ធថាអត់ទេបើអ្នកចង់បានត្រាស់ជាពុទ្ធខ្ញុំនឹងជួយអ្នកឲ្យបានត្រាស់ជាពុទ្ធខ្ញុំនឹងទៅគាត់មិនស្ដាប់ប្រពន្ធនឹងទៅស៊ីឈ្នួលគេដែរទៅនឹងស៊ីឈ្នួលមួយជីវិតតែហ្មងបានមាសមកហើយយកមកបិទនៅតែមិនចិត្តនៅសល់មិនតិចទៀតមិនតិចទៀតកូនប្រុសមួយកូននឹងសុំទៅដែរសុំទៅស៊ីឈ្នួលទៅនៅពង្រើគេមួយជីវិតដើម្បីឲ្យបានមាសយកមកបិទឪពុកខាត់ទៀតថាកូនកុំទៅអីឪពុកចង់ធ្វើបុណ្យប្របាយដល់កូនកូនថាអត់ទេឪពុកចង់ឲ្យបានត្រាស់ជាពុទ្ធកូនត្រូវតែលះបង់ដើម្បីឪពុកកូននឹងក៏ទៅមួយទៀតបានមាសមកបិទកូននឹងគឺបានមកកើតជារាហុលនឹងណាញោមប្រពន្ធនឹងគឺពនាងពំពាយើងហ្នឹង ហើយស្រាប់តែបានមាសមកបាត់ហើយវាអត់ចិត្តទៀតនៅសល់ម្ដុំនៅតែមិនចិត្តសោះក៏អង្គុយបែកគំនិតគិតថាអាត្មាអញបើសិនជាមានជាងណាចេះកាត់សាច់នឹងឲ្យចេញជាមាសក៏តែចិត្តឲ្យដែរដោយអំណាចជ្រះថ្លាកសាងមកប៉ុណ្ណេះហើយប្រពន្ធក៏លះបង់ទៅស៊ីឈ្នួលគេកូនក៏លះបង់អញក៏ហ៊ានលះបង់ដែរបើមានជាងណាចេះកាត់សាច់ឲ្យធ្វើមាសអញហ៊ានកាត់កាត់ឲ្យទៀតក្តៅឆេវឆេវឆេវដល់ប្រអិនហ្នឹងប្រអិនហ្នឹងអង្គុយមិនសក់វាក្តៅរឿងអីងាករមើលឃើញអញ្ចឹងប្រអិនចុះមកហ្មងប្រអិនចុះមកជួយប្រអិនមកដល់ប្រែកាឡាផាច់ធ្វើជាជាងមួយស្ទេកតាបដើមមកខ្ញុំជាងធ្វើមាសដើរស្រែកខ្ញុំជាងធ្វើមាសសំបីតែសាច់មនុស្សក៏ខ្ញុំអាចវាយធ្វើជាមាសបានដែរខ្ញុំជាងធ្វើមាសសំបីតែសាច់មនុស្សក៏អាចវាយឲ្យធ្វើជាមាសបានដែរដើរស្រែកពីចម្ងាយមកបរោះនឹងលឺអីជាងនេះស្រែកអាម៉េចទេហៅមកសួរណែឯងមិននឹងខ្ញុំជាងមាសតែចេះធ្វើម៉េចសំបីតែសាច់មនុស្សក៏ខ្ញុំវាយឲ្យចេញជាមាសបានដែរតែចេះមែនក៏អីមែនណាខ្ញុំចេះមែនណាហេបើចេះមែនខ្ញុំឲ្យកាត់សាច់ខ្ញុំធ្វើជាមាសខ្ញុំត្រូវការមាសបិទអើឲ្យតែឲ្យកាត់មកទាញក្បិតខ្វាច់ឲ្យកាត់ឲ្យកាត់មែនខ្ញុំឲ្យកាត់សាច់ហ្នឹងប្រអិនហ្នឹងខ្លែងខ្លាយកាត់ខ្វោកវាយពុកពុកពុកចេញទៅជាមាសយកទៅបិទចិត្តល្មមអាឡ័យជ្រះថ្លាជាមួយមាសបិទចិត្តអីនោះវាភ្លេចគិតឲ្យរឿងឈឺសាច់ឯណាកលែងមកដល់ចិត្តវិញអស់លីងដដែលអត់មានដាច់មុតអីផងព្រោះរិទ្ធរបស់ប្រអិនប្រអិនគ្រាន់តែធ្វើឆសាកមើលហ្នឹងមានតែកាត់មែនតែនអីចឹងបានជាព្រះអង្គយកយកអាសាច់ទៅបិទមាសហ្នឹងបានជាធ្វើឲ្យព្រះអង្គក្នុងគម្ពីរបច្ចៈក្នុងបត្រៃបៃដកយើងចរិយាបៃដកថាព្យាមពភាសទាមៃហាងតថាគតចេញរស្មីពណ៌មាសមកព្យាមពីខ្លួនសពសពកាលបានយើងថារស្មីពណ៌មាសនឹងចេញពីខ្លួនពេលព្រះអង្គប្រសូតមកគេដាក់ឈ្មោះព្រះអង្គថាអង្គីរសបុត្របុត្រនឹងចេញពលឺពីខ្លួនចេញពលឺពីខ្លួនដោយសារអានិសង្សព្រះអង្គកសាងព្រះពុទ្ធរូបដែរព្រះអង្គបិទមាសដែរអញ្ចឹងបានជាជាតិចុងក្រោយព្រះអង្គបានត្រាស់ជាព្រះពុទ្ធនឹងញោមមើលគេដែរនឹងអានិសង្សកសាងព្រះពុទ្ធរូបបានច្រើនអញ្ចឹងញោមណាហើយអស្ចារ្យណាស់ព្រះពុទ្ធរូបព្រះដែលពីអភិសេកមុនគេដែលធ្វើពីបកៅមរកតនឹងញោមដឹងដែរតាមពិតបកៅមរកតនឹងថ្ងៃអភិសេកនឹងលោកទាយលោកថាប៉ុណ្ណេះឆ្នាំនៅប្រទេសនេះប៉ុណ្ណេះឆ្នាំនៅប្រទេសស្រីលង្កាប៉ុណ្ណេះឆ្នាំនៅប្រទេសភូមាប៉ុណ្ណេះឆ្នាំនៅប្រទេសថៃប៉ុណ្ណេះឆ្នាំនៅប្រទេសខ្មែរអញ្ចឹងទៅដល់ពេលខ្មែរយើងគេល្បីណាញោមល្បីស្ដាច់ភូមាល្បីនៅលង្កាមានបត្រៃបីដកបរិសុទ្ធហ្នឹងគេនាំទៅច្រឡងកាពីហ្នឹងពួកស្ដេចភូមិអីហ្នឹងទៅច្រឡងកាពីនៅប្រទេសស្រីលង្កាក៏ឃើញព្រះពុទ្ធរូបហ្នឹងអស្ចារ្យប្រសង់ជាអ្នកប្រាជ្ញ20អង្គញោមដាក់ក្នុងទូកហ្នឹងច្រឡងកាពីបត្រៃបីដកបានហើយសុំព្រះពុទ្ធរូបហ្នឹងពីស្ដេចណែស្ដេចនៅប្រទេសស្រីលង្កាប្របាទលង្កេសរាជសុំយកព្រះពុទ្ធរូបហ្នឹងមកគោរពបូជាស្ដេចគេក៏ឲ្យព្រះពុទ្ធរូបហ្នឹងដាក់ទូកហែមកដល់តែហែមកចៃដន្យខ្យល់ព្យុះក្នុងសមុទ្រប៉ើងធ្លាក់មកមកដល់ខាងក្រមប្រទេសយើងហ្នឹងនៅក្នុងខេត្តប្រទេសមាសនៅមានកំពង់គេនៅខេត្តប្រទេសមាសហ្នឹងមកមកទើនៅហ្នឹងគេឃើញសពៅពីរមកទើហ្នឹងគេចុះមកឃើញពុទ្ធរូបហ្នឹងនៅសពៅមួយហើយនឹងអ្នកបត្រៃបីដកហើយនឹងអ្នកប្រាជ្ញប្រសង់ទាំង20អង្គគេក៏មុនឡើងមកហើយចឹងទៅយកពុទ្ធរូបនឹងនឹងបត្រៃបីដកយកមកទុកចឹងទៅស្ដាច់ចវាយស្រុកប្រទេសមាសខេត្តប្រទេសមាសឈ្មោះពញាមេត្រីក៏បានជូនដំណឹងទៅស្ដាច់នៅអង្គរវត្តឯណោះស្ដាច់ហ្នឹងក៏ឲ្យទាំងហែកាពីនឹងយកមកទុកនឹងពុទ្ធរូបទៅស្រាប់តែប្របាទធម្មមាននុរុទ្ធឯណោះគេមកមកតាមរសពៅគេមកតាមរបត្រៃបីដកគេទៅក៏គេដឹងរឿងថាមកទើស្រុកខ្មែរគេមកសុំយកទៅវិញដល់សុំយកទៅវិញព្រះរាជាយើងឆ្លាតថាឥឡូវព្រះអង្គយាងទៅវិញទៅចាំទូបង្គំហ្នឹងហែយកទៅប្រគេនឲ្យសមនឹងប្រកត្តយុដល់គេទៅបាត់ទៅស្ដាច់យើងនាំនេះច្រឡងបត្រៃបីដកនឹងទុកអាទាំងអស់អានឹងយើងមានន័យថាយើងកូពីទុកទាំងអស់ដល់ឲ្យយកអាច្បាប់ដើមទៅជូនគេយើងនៅអាច្បាប់កូពីពេញប្រទេសយើងហ្នឹងទូរស័ព្ទថ្ងៃហ្នឹងណាបត្រៃបីដកហ្នឹងហើយដល់ថ្ងៃយកទៅហ្នឹងស្ដាយពុទ្ធរូបហ្នឹងណាមើលទៅមិនហ៊ានយកទៅទេស្ដាយស្អាតណាក៏អុជធូបបែបប៉ុនថ្វាយអង្គមព្រះអង្គហើយគង់នៅស្រុកខ្មែរទៅព្រះអង្គមិនបាច់ទៅទេព្រះអង្គស្រាប់តែចេញឈរពាន់រាំងសីទាំងថ្ងៃហ្នឹងតែហ្មងឆ្វោកឆ្វោកឆ្វោកស្ដាច់យល់ថាអូពុទ្ធរូបនឹងបានមកស្រុកខ្មែរបើអញ្ចឹងមិនបាច់យកទៅទេហើយតែបត្រៃបីដកយកទៅថ្វាយទៅដល់ស្ដាច់គេសួរចុះឯណាពុទ្ធរូបមិនក៏មិនឃើញព្រះអង្គហើយព្រះអង្គព្រះអង្គបានបត្រៃបីដកហើយព្រះអង្គទុកពុទ្ធរូបមួយសម្រាប់ស្រុកខ្មែរទៅព្រះអង្គស្ដាច់គេនឹងក៏យល់ព្រមថាអើទុកក៏ទុកទៅបាននៅក្នុងស្រុកខ្មែរបានយើងកសាងព្រះបរមរាជវាំងហើយកសាងព្រះវិហារហៅថាព្រះវិហារព្រះកែវមរកតតម្កល់បកៅមរកតនឹងកៅមរកតនឹងមុខដោយប្រភពដោយព្រះហើយឆ្លាក់ឆ្លាក់ឲ្យអភិសេកមុនគេប៉ើងមកបានមកស្រុកខ្មែរដោយចៃដន្យហ្នឹងណាញោមណា គួរឲ្យជ្រះថ្លាហើយក្នុងកម្មវិធីនេះដែរញោមញាតិមានកម្មវិធីបន់ឆ្លងឧបឋានសាលាឡើងសាលានៅក្នុងទីនេះដែរបានបន់បានអានិសង្សខ្លាំងណាស់ញោមហើយអ្នកកសាងសាលាកសាងទីឧបស័យទីសំណាក់ផាអាស្រ័យបានបន់ទាំងយប់បានបន់ទាំងថ្ងៃញោមអើយគេកសាងអូតែលកសាងផ្ទះសំណាក់តើគេកសាងរកអីគេញោមកសាងរលុយគេបានលុយនៅពេលណាគេបានលុយនៅពេលមានភ្ញៀវចូលដេកតែភ្ញៀវចូលដេកគេបានលុយណាចុះយើងកសាងសាលាយើងកសាងរកអីដែរកសាងរកបុណ្យហើយយើងបានបុណ្យពេលណាឲ្យតែមានគេឡើងមកប្រើប្រាស់សាលាយើងយើងបានបុណ្យហើយគេឡើងមកយប់យើងបានយប់គេឡើងមកថ្ងៃយើងបានថ្ងៃអញ្ចឹងយើងបកាយរលុយបកាយរបុណ្យគេកសាងអូតែលផ្ទះសំណាក់គេបកាយរលុយយើងកសាងសាលាបកាយរបុណ្យឲ្យតែនរណាឡើងមកលើសាលាយើងធ្វើបុណ្យយើងបានបុណ្យរហូតទោះបីយើងនៅឯផ្ទះនោះអាឡ័យទៅរវល់ធ្វើស្រែធ្វើចំការធ្វើច្បារធ្វើចំណាំរស់ស៊ីអីចឹងដូចញោមនៅភ្នំពេញអាឡ័យទៅរវល់ការងារនេះការងារនោះអត់សូវមានពេលមកធ្វើបុណ្យក៏សាលាហ្នឹងរកបុណ្យឲ្យយើងដែរឲ្យតែគេឡើងមកធ្វើបុណ្យលើសាលាយើងហ្នឹងបានបុណ្យអញ្ចឹងបានព្រះអង្គថាអ្នកកសាងទីសំណាក់ថាអាស្រ័យទីឧបស័យបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃវែងជាងគេយូរជាងគេបានអានិសង្សច្រើននន្តយឧបាសកណាញោមគ្រាន់តែកសាងសាលាថ្វាយព្រះរួចសាលាផុសចាំឲ្យឋានសួគ៌ឯណោះទីបំផុតនន្តយឧបាសកស្លាប់ទៅបានទៅកើតលើសាលាទឹកនៅឯឋានសួគ៌ឯណោះឯប្រពន្ធគាត់មិនជ្រះថ្លាទៅនរកបាត់ហើយញោមមើលឃើញដែរហើយចំណែកនាងរោហិនីកសាងសាលាដែរខ្លួនស្រែងពេញខ្លួនណាគ្រាន់តែបោះសម្អាតសាលានឹងរាល់ថ្ងៃជាស្រែងឥឡូវស្អាតដូចមាសទឹកដប់ឡើងទៅលើបានជាភរិយារបស់ប្អិននៅលើណោះមកពីប្អិនកសាងសាលាដែរកាលកើតជាមគ្គមាននប់ណាកសាងសាលាដល់មកសម័យក្រោយនាងរោហិនីកសាងសាលាដែរឥឡូវអ្នកទាំងនឹងបានជួបគ្នានៅឯឋានសួគ៌នោះសុខសប្បាយអានិសង្សកសាងសាលាញមើលឃើញណាចឹងបានថាអ្នកដែលកសាងសាលាកសាងទីឧបស័យនេះបានកើតក្នុងឋានសួគ៌ដល់តែចុះពីឋានសួគ៌ត្រឡប់មកវិញមកកើតជាមនុស្សមានផ្ទះធំមានទំនំខ្ពស់មានរបស់របរប្រើប្រាស់មិនខ្វះយើងរាប់ទៅតាំងពីអនាថបណ្ឌកសេដ្ឋីវិសាខារាជកហសេដ្ឋីឬក៏ជោតកសេដ្ឋីដែលកើតមកមានផ្ទះធំទំនំខ្ពស់ដូចជាជោតកសេដ្ឋីឯជាដើមនឹងសតតអ្នកកសាងវត្តកសាងកុដិកសាងសាលាពីអតីតដែរសម្រាប់គេប្រើប្រាស់ជាប្រយោជន៍បានបុណ្យបានអានិសង្សច្រើនបានជាពុទ្ធារាមរូបាវណ្ណរូបាយជនេសេតករកាបបញ្ចឧតបានញ្ចយេតតន្តេឧបស្សយ៉ាងទេសន្តិវិចរតោចសតិបញ្ញងវត្តតេធម្មថាសិលសម្បណ្ណោទេជនីសកគាមិនោថាមិនទៅញោមថាបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់នរណាដាំដើមឈើដើមផ្កាលម្អវត្តវាអារាមតាមទីសាធារណៈឬថែទាំដើមឈើដាំដើមឈើឬក៏កសាងថ្នល់ស្ពានសាលារៀនមន្ទីរពេទ្យជីកស្រះជីកដងឲ្យគេប្រើប្រាស់និងកសាងទីឧបស័យទីសំណាក់ផាកអាស្រ័យដូចជាសាលាជាដើមឲ្យគេឡើងឲ្យគេដេកឲ្យគេប្រើប្រាស់នៅនឹងបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃគេហែកឋិនគេមកធ្វើបុណ្យថ្ងៃសិលគេឡើងមកលើសាលាយើងយើងម្ចាស់បានបុណ្យគេធ្វើបុណ្យខ្ញុំបិណ្ឌលើសាលាយើងយើងបានបុណ្យបានទាំងយប់បានទាំងថ្ងៃយូរជាងគេវែងជាងគេពីព្រោះប្រគេនចង្ហាន់លោកឆាន់តែមួយពេលអស់ហើយធ្វើជាពរប្រគេនលោកប្រើតែ5 6ឆ្នាំអស់ដល់លកសាងសាលាប្រគេនលោកមិនស្រួលម្ចាស់សាលាស្លាប់បាត់ហើយសាលានៅតែគេប្រើកើតអញ្ចឹងបានបុណ្យរាល់ថ្ងៃរហូតបានលោកថាបានទាំងយប់បានទាំងថ្ងៃណាញោមណាហើយឈ្មោះថាឲ្យគ្រប់មុខទាំងអស់អញ្ចឹងអានិសង្សច្រើនសម្រាប់អ្នកកសាងក្នុងពុទ្ធសាសនានេះមានដេជះក៏មានបារមីក៏មានហើយនឹងបានកសាងពូជសិលាសនាសនៈសម្រាប់ទីស្នាក់នៅទីប្រើប្រាស់របស់ភិក្ខុសង្ឃមានប្រយោជន៍ច្រើនណាស់ញោមញាតិពុទ្ធបរិស័ទទាំងឡាយហើយក្នុងសម័យពុទ្ធកាលអត់ទាន់មានសាលាទេញោមញាតិមកធ្វើបុណ្យចង់ប្រគេនចង្ហាន់លោកមិនភ្លៀងអញ្ចឹងញោមភ្លៀងទៅវាចូលសឡវាចូលបាយបើយើងគិតថាបើមាននំបញ្ចុកវិញទឹកសឡសាបអស់អាឡ័យទៅចូលទឹកភ្លៀងណាព្រះអង្គអនុញ្ញាតទៅឲ្យមានញោមញាតិធ្វើសាលាទៅដើម្បីឲ្យញោមញាតិមកធ្វើបុណ្យទៅស្រួលបានក្នុងបត្រៃបីដកលោកអនុញ្ញាតឲ្យកសាងសាលាទៅសម្រាប់ញោមញាតិមកធ្វើបុណ្យកុំឲ្យភ្លៀងទៅទឹកអញ្ចឹងដូចពេលហ្នឹងអញ្ចឹងបើយើងទៅស្ដាប់ធម៌ហាលភ្លៀងមិនថាតែញោមទេអាត្មាអីក៏ទៅទឹកដែររត់ទៅលែងព្រោះលែងអីហើយថក់អីថទៅលែងព្រោះហើយល្ងាទៅហើយមែនណាដល់ពេលយើងបានសាលាអញ្ចឹងកិច្ចពីភ្លៀងរួចឲ្យចុងភ្លៀងហើយភ្លៀងទៅយើងស្ដាប់ធម៌ក្នុងសាលាហ្នឹងណាមានប្រយោជន៍ចឹងបានអានិសង្សច្រើនចឹងសូមឲ្យទេវតាទុសបរមីវត្ថុស័ក្តិសិទ្ធិមានឫទ្ធិក្នុងលោកជួយអនុមោទនាបុណ្យថែអាសាការពារញោមទាំងអស់គ្នាសូមប្រគេនបុណ្យដល់ព្រះអតីតបច្ច ចៅអធិការវត្តតឡាចទាំងអស់និងមន្ត្រីសង្ឃគ្រប់ព្រះអង្គដែលមានគុណបំណាច់ចំពោះជាតិសាសនាលោកបានអនិច្ចធម៌ទៅហើយសូមឲ្យបានចំណែកបុណ្យកុសលនេះអតីតអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណោះជើងវត្តនេះដែលបានលះបង់តស៊ូបូជាពលីជីវិតកសាងជាតិសាសនាកសាងវប្បធម៌ថែរក្សាជាតិសាសនារហូតលោកអស់ជីវិតទៅហើយនោះក៏សូមឲ្យលោកបានសោយសម្បត្តិទឹកទទួលអនុមោទនាបុណ្យនេះញាតិសន្តានមេត្តាបិតាដូនតារបស់ឧបាសកម៉ៅសវននិងឧបាសិកាសុយសៀមព្រមទាំងញាតិការបស់ញោមញាតិទាំងអស់គ្នាដែលបាក់បែកចែកឋានទៅលោកខាងមុខហើយនោះក៏សូមឲ្យទទួលកុសលផលបុណ្យនេះសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាទាំងជីដូនជីតាម៉ាកងចឹកចែសោហៀទាអ៊ីពេកៅកងសោអែនអាន់អឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់ពាន់ជួ1000តម្រួតតាទូចទូតតាលេយលាននាំគ្នាមកទទួលកុសលផលបុណ្យសោយសម្បត្តិទឹកចុះប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គដែលលោកមានបតីនឿយហត់ណាស់ក្នុងកិច្ចកម្មវិធីបុណ្យនេះគ្រប់ព្រះអង្គសូមទេវតាថែអាសាការពារ ឃើញរឿងកោសយៈសិទ្ធិចង់និទានឲ្យញោមស្ដាប់ពីដើមមានសិទ្ធិមួយមានទ្រព្យសម្បត្តិច្រើនណាស់គាត់ថែរក្សាពូជពងវងតកូលពីម៉ែពីឪម៉ែឪធ្លាប់មានសិទ្ធិរក្សាសិល5ចាំសិល8ចេះចែកទានមានមេត្តាដឹងគុណឪពុកម្ដាយធ្វើបុណ្យចឹងទៅស្រាប់តែគាត់ស្លាប់ទៅទៅកើតជាប្រអិនញោមហើយស្រាប់តែគាត់នៅសល់កូននៅឯស្រុកមនុស្សនេះឡើងធ្វើសេដ្ឋីបន្តទៀតកូននឹងកាន់តាមពូជពងវងតកូលទៀតអឺម៉ែអញធ្លាប់ធ្វើបុណ្យធ្លាប់កាន់សិលធ្លាប់ធ្វើទានអញ្ចឹងអញធ្វើតាមដែរដល់តែគាត់ស្លាប់ទៅទៅកើតជាណែសូរិយៈទេវបុត្រញោមហើយដល់ទៅពេលនៅកូនសូរិយៈទេវបុត្រនេះនៅជាមនុស្សហើយនេះឡើងធ្វើសេដ្ឋីបន្តទៀតកាន់តាមឪពុកម្ដាយនឹងទៀតអើពុកម្ដាយអញមានធម៌មានសិលមានសទ្ធាធ្វើបុណ្យក្នុងពុទ្ធសាសនាចេះដាក់បាតលោកចេះចែកទានចេះធ្វើបុណ្យអញធ្វើតាមដែរចឹងដល់តែគាត់ស្លាប់ពីមនុស្សនេះទៅទៅកើតជាចន្ទទេវបុត្រនៅសល់កូនឡើងធ្វើសេដ្ឋីបន្តទៀតដល់តែកូននឹងឯងនឹកឃើញថាអញកាន់តាមម៉ែឪដូចតែគ្នាដែរជីដូនជីតាអញម៉ែឪអញពូជអញអ្នកធ្វើបុណ្យទោះបីណានាជឿមិនជឿអញមិនខ្វល់អញកាន់តាមរក្សាប្រពៃណីអញតកូលអញអ្នកធ្វើបុណ្យអញកាន់តាមអញថែរក្សាសិលអញ្ចឹងដែរអញធ្វើទានអញ្ចឹងដែរដល់តែស្លាប់ទៅគាត់កើតជានាតល័យទេវបុត្រកូននាតល័យទេវបុត្រញោមនៅឯស្រុកមនុស្សនេះឡើងធ្វើជាសេដ្ឋីបន្តទៀតគាត់រក្សាសិល5ចាំសិល8ចែកទានដល់ចាស់ទុំចេះធ្វើបុណ្យមានសទ្ធាជ្រះថ្លាដាក់បាតប្រសង់ដោយគាត់ថាកាន់តាមពូជពងវងតកូលពីដូនតាមកធ្លាប់តែជឿអញ្ចឹងគាត់ស្លាប់ទៅបានកើតជាទេវបុត្រឈ្មោះបញ្ចសិខៈទេវបុត្រនៅឯឋានសួគ៌នៅសល់កូននៅស្រុកមនុស្សនេះឈ្មោះកោសយៈសេដ្ឋីគាត់ឡើងមកធ្វើជាសេដ្ឋីដល់ទៅពេលគាត់ឡើងមកធ្វើសេដ្ឋីគាត់បែកគំនិតតែម្នាក់ឯងគាត់ថាពុកអញពេញមនុស្សឆោតជីតាអញពេញជាមនុស្សឆោតជីជីជីទួតអញពេញជាមនុស្សឆោតអូមិនកើតទេឪពុកម្ដាយអញដូនតាអញឆោតឲ្យឆោតយ៉ាងហ្នឹងទៅយកលុយទៅធ្វើបុណ្យទៅធ្វើទានទៅកសាងកុដិសាលាសាលារៀនស្ពានថ្នល់មន្ទីរពេទ្យទៅជួយអ្នកក្រអ្នកកំសត់អូគ្មានប្រយោជន៍អត់មានបុណ្យកុសលអីទេសិតតែពួកមនុស្សឆោតអញមិនជឿអញមិនធ្វើអីទាំងអស់អញស៊ីទ្រព្យសម្បត្តិនឹងមកសបាយអញគ្មានជឿអីទាំងអស់ដល់ពេលចឹងទៅគាត់រិះធម្មគាត់មិនមានសទ្ធាមិនជឿទេញោមហើយក៏គាត់ទៅបានឡើងជាឋានៈជាសេដ្ឋីដល់ដោយសារគេចាស់ពីឪពុកម្ដាយមកហើយដល់ស្ដាច់ហៅទៅប្រជុំមានភារៈអីទៅចូលវាំងជាមួយសេដ្ឋីដតីញោមមកទៅគេអញ្ជើញទៅសម្រាប់ផ្ទះសេដ្ឋីមួយនោះសេដ្ឋីនោះគេអ្នកមានសទ្ធាជ្រះថ្លាគេដាំបាយមធុបាយយ៉ាស់ឲ្យមានទាំងបាយមានស្ករក្រាមមានដាក់សិពិដាក់ទឹកឃ្មុំអីឆ្ងាញ់ណាគេឲ្យទទួលភ្ញៀវទៅសម្រាប់នឹងផ្ទះហ្នឹងសេដ្ឋីសេដ្ឋីដតីគេចូលហូបឲ្យព្រាតសេដ្ឋីហ្នឹងគាត់អត់ហ៊ានចូលគេគាត់អង្គុយអត់គាត់នឹកឃើញថាបើអញចូលទៅផ្ទះគេតែអញហូបវាជាពាក់គេដូច្នេះតែគេទៅផ្ទះអញអញពិបាកដាំសងគេវិញណាបើអញ្ចឹងអញមិនខ្ចីហូបរបស់គេទេកុំឲ្យជាពាក់របស់គេព្រោះគាត់នឹងកម្រិតអីគេដាំទៅគេមានដាក់ទឹកឃ្មុំគេដាក់សាប៉េគេដាក់ស្ករក្រាមស្ករអំពៅអូយគ្រាន់តែធំក្លិនមកនោះវាឈ្ងុយឆ្ងាញ់ឃ្លានណាស់ប្រពន្ធថាខ្ញុំចេះតាឯងអាមធុបាយយ៉ាស់នឹងខ្ញុំចេះឯងមិនបាច់ភ័យទេបើអញ្ចឹងបើឯងចង់ហូបចឹងមិនបាច់ដេកកើតទុកទេចាំខ្ញុំដាំជប់លៀងអ្នកស្រុកអ្នកភូមិយើងឲ្យហូបឲ្យសបាយម្ដងណាឯងស្រាប់តានឹងស្ដីឲ្យតែហ្មងយីយីពេលឯងស្អី ប្រុងមានសទ្ធាអីធ្វើឲ្យអ្នកភូមិអ្នកស្រុកហូបអញគ្មានសទ្ធាឲ្យទេអង្គអញលុយអញទ្របអញនាំអស់អញមកឲ្យទេកុំបាច់មកធ្វើឲ្យអ្នកស្រុកអ្នកភូមិអាហើយបើណែឯងមិនបាច់អ្នកស្រុកអ្នកភូមិឥឡូវអ្នកនៅមកផ្ទះមកជួផ្លូវយើងហ្នឹងហើយអញ្ជើញគាត់មកហូបឲ្យជុំគ្នាឲ្យសប្បាយម្ដងណាឯងហេអត់ទេខ្ញុំឃ្លានតាខ្ញុំគ្មាននរណាលុយទៅចំណាយឲ្យអ្នកនៅមកជួផ្លូវណាហូបទេខ្ញុំមិនព្រមទេកុំឲ្យអស់ទ្រព្យបង្ហិនបង្ហើយស្រាប់តែប្រពន្ធនឹងថាឥឡូវអញ្ចេះទៅបើណែឯងមិនព្រមអញ្ចឹងចាំយើងដាំតម្រូវទៅអ្នកមកផ្ទះយើងហូបជុំគ្នាទៅណាហីមកផ្ទះអីខ្ញុំអ្នកឃ្លានមកផ្ទះវាអស់ច្រើនណាស់អស់លុយអស់កាក់អស់ទ្រព្យខ្ញុំមិនចង់ហូបរបស់គេខ្លាចវាជាពាក់គេហ្នឹងហើយមិនចង់ដាំឲ្យអ្នកផ្ទះខ្ញុំមិនព្រមទេកុំឲ្យអស់ទ្រព្យអស់លុយណាហើយបើណែឯងមិនព្រមទេចឹងឥឡូវយើងដាំតម្រូវទៅពីរអ្នកឯងហើយខ្ញុំទៅបានហើយណាហើយចុះយីប៉េឯងហ្នឹងវាឃ្លានស្អីដែរខ្ញុំមិនដែរអ្នកឃ្លានយីប៉េឯងមិនបាច់ទេអើយអើបើចឹងចឹងចាំខ្ញុំដាំឲ្យឯងហូបតែឯងក៏បានដែរកុំទៅកើតទុកណែយីប៉េឯងចង់ដាំហ្នឹងហ៎អត់បានទេកុំដាំហ្នឹងអាហ្នឹងក្លិនវាឈ្ងុយណាស់តែឈ្ងុយដល់គេគេមុខតែមកសុំយើងអស់ឥឡូវហើយបើអញ្ចឹងមកវិញឲ្យខ្ញុំមកដាំកមកក្តាប់ពីរមកហើយសពិប៉ុណ្ណេះមកទឹកខ្មុំប៉ុណ្ណេះមកហើយស្ករអំពៅប៉ុណ្ណេះស្ករក្រាមប៉ុណ្ណេះដាក់ឆ្នាំងដាក់អីមកកបិតមួយមកខ្ញុំទៅដាំឲ្យព្រៃយកគ្មានធំដល់ពីណាទេហូបតែម្នាក់ឯងឆ្អែតចាំត្រឡប់មកវិញប្រពន្ធនៅមើលមុខហើយតពេនេះរិះរិះដល់ថ្នាក់ហ្នឹងអញ្ចឹងក៏អញ្ចឹងទៅវិចបវិចឲ្យប្តីទៅរស់យកទៅដាំឲ្យព្រៃតែឯងប្តីនឹងកាន់កវិតដើរទៅព្រៃឲ្យឆ្ងាយបន្តិចមានស្រះទឹកមួយក្នុងព្រៃហ្នឹងមើលតំណងតំណេះគ្មានណាគេឃើញទេស្ងាត់ល្អណាស់ដាំតំណឹងណាស្កាព្រៃឲ្យស្អាតប្រកាត់ភ្លើងដាំបាយខ្លាច់ធំដល់គេញោមហើយពួកឪពុកជីតាតាទួតតាលួតដែលកើតជាប្រអិនកើតជាទេវបុត្រនៅលើអង្គុយមើលពីលើមកជំនុំគ្នាប្រាប់ថាណែកូនយើងអាមួយចៅយើងអាមួយនឹងខូចពូជម្បោយើងអស់ហើយមកពូជយើងតាំងពីដូនតាមកសិតតែកើតជាមនុស្សទេវតាមនុស្សទេវតាឥឡូវវាមកមួយទាញមកពូជយើងឲ្យទៅនរកទាំងអស់បើយើងមិនចោះទៅជួយទេទ្រព្យសម្បត្តិទាំងអស់ហ្នឹងនឹងរលាយបាត់អស់ហើយខ្លួនវាទៅនរកទៀតបើអញ្ចឹងយើងទៅជួយកូនយើងមកទៅជួយចៅយើងពួកទេវតាហ្នឹងក៏នាំគ្នាហោះចុះមកនិមិត្តធ្វើផ្សេងផ្សេងគ្នាមកម្ដងម្នាក់ម្ដងម្នាក់ធ្វើជាល្បិចឆាកល្ខោនលេងជាមួយគាត់ហ្នឹងសិនស្រាប់កំពុងតែដាំបាយស្រាប់តែមានមនុស្សវែងផ្លូវមកដើររុកព្រៃប្រោកប្រោកអើយខ្ញុំវែងផ្លូវសុំសួរបន្តិចហ៎ហើយណាមវែងផ្លូវខ្ញុំនេះសុំសួរបន្តិចផ្លូវណាទៅព្រានសីហើយផ្លូវឯណាមទៅមិនមកចំផ្លូវហ្នឹងទៅផ្លូវព្រានសីនៅនោះអឺខ្ញុំរកផ្លូវមិនឃើញទេលោកអាមាត់ចេះតែនិយាយជើងចេះតែដើរចូលមកតែខត់ខ្លាចគេឃើញបាយថាកុំមកកុំមកនៅនោះឯងអេខ្ញុំហីលោកដាំបាយតើនេះអូល្មមខ្ញុំដើរដាច់បាយយូរហើយខ្ញុំវិញផ្លូវឥឡូវខ្ញុំសុំបាយហូបផងនៅអង្គុយចាំហ្នឹងប្រហែលជាលោកដាំបាយហ្នឹងធ្វើទៀនដាក់ដល់ស្មុំវិចកឬក៏ប្រគិនចងានប្រសងអីហើយមើលទៅអញ្ចឹងខ្ញុំនៅអង្គុយហ្នឹងចាំទទួលដែរណែអញដាំហូបតែអញទេអញគ្មានឲ្យនរណាទេទៅទៅណាផុតទៅហីលោកឲ្យកើតជាមនុស្សគេមិនឲ្យកំណាញ់ទេណាដើរព្រៃចឹងផងមានភ័យអាសន្នស្លាប់ម្នាក់ឯងលើគ្មានពីណាគេជួយទេបើមិនចេះចែកគ្នាហ្នឹងតែមានភ័យអាសន្នស្លាប់ឥឡូវហើយហាកុំនិយាយចិត្តពេចថ្លង់អង្គុយចាំអញឲ្យមួយម៉ាត់អាឡ័យតែដាំបាយដុតអស់ចុះឡើងឡើងមកម្នាក់ទៀតដើរពីនោះមកម្ដងរុកផ្លូវលោកអើយលោកខ្ញុំវែងផ្លូវទៅផ្លូវទៅណាទៅព្រានសីហាហើយចុះអាណាវែងផ្លូវមកទៀតហើយនោះទៅនោះទៅកុំមកហ្នឹងអេខ្ញុំរកផ្លូវមិនឃើញទេលោកជួយប្រាប់ខ្ញុំផងអើទៅនោះទៅកុំមកអាមាត់ចិត្តថាអាជើងចិត្តឈានមកហើយថាកុំឲ្យមកកុំឲ្យមកនៅតែចូលមកអូដាំបាយអីហ៊ីកំពុងតែឃ្លានផងនឹងតំណងធ្វើបុណ្យនោះដាក់ចង្ហាន់លោកឬក៏ជូនចាស់ទុំអីយ៉ាងមកបាយឆ្ងាញ់អញ្ចឹងខ្ញុំនៅអង្គុយនឹងដែរគីឡូបានហូបណែអញមិនឲ្យទេទៅទៅណាទៅទៅយីហ៊ីអញដាំហូបតែអញទេកុំមកលោកកោយលោកអ្នកកើតជាមនុស្សហ្នឹងអាស្រ័យបុណ្យចាស់ពីមុនមកធ្លាប់ធ្វើបុណ្យធ្វើទានបានកើតមកមានទ្រព្យប៉ុណ្ណឹងណាហើយបើលោកអត់បានធ្វើបុណ្យអញ្ចឹងទេម្លេះកើតទៅជាសត្វគោក្របីសត្វទេរិឆានហើយទៅនរកប្រែតហើយហើយបើលោកបានធ្វើបុណ្យបន្ថែមទៀតទៅជាតិក្រោយទៀតលោកបានកើតជាមនុស្សទៀតបានទ្រព្យសម្បត្តិចាយទៀតណាណាអញថ្លង់អង្គុយស្ងៀមមកចាំអញឲ្យមួយម៉ាត់មកម្នាក់ទៀតទៅជើងមកម្ដងហាមកដល់ឯនោះស្រែកមកលោកអើយលោកខ្ញុំវែងផ្លូវជួយខ្ញុំផងឯណាផ្លូវទៅរៀនស្អីហុយអាម៉េចថ្ងៃហ្នឹងសុទ្ធតែអ្នកអង្គវែងផ្លូវមកទៀតហើយអញថាមកព្រៃហ្នឹងឲ្យវាស្ងាត់ម្នាក់អញមកជួបតែអ្នកអង្គវែងផ្លូវមកពីណាទៅឯណាទៅឯណាទៅទៅលោកឲ្យកុំមកហ្នឹងឯណាផ្លូវទៅក្រុងព្រានសីលោកថាទៅឯណោះថាម៉េចលោកស្ដាប់មិនបានទេណាផ្លូវព្រានសីអាជើងចិត្តដើមអាតម្លង់ថាឲ្យទៅឯណោះទៅឯណោះ និយាយប៉ុណ្ណឹងណាស្ដាប់មិនបានថាម៉េចលោកថាម៉េចដើរចូលឲ្យតដល់ហាដាំបាយតានេះអូមែនកំពុងតែឃ្លានអីនៅចាំហូបដែរប្រហែលជាបានដែរមើលទៅហេអញមកឲ្យទេទៅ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 ណាទៅទៅយីជួបជួបសត្វអ្នកវិញផ្លូវលោកកាយលោកកើតជាមនុស្សនេះយើងដោយសារអំពើល្អបានកើតជាមនុស្សដូច្នេះហើយមនុស្សយើងតើមានធម៌សន្តោសគ្នាអញ្ចឹងបានកើតជាមនុស្សទៀតហើយបើលោកកើតជាមនុស្សហើយអត់មានធម៌សន្តោសគ្នាអនាគតទៅទៅដេរិឆានមិនបានកើតជាមនុស្សទៀតទេណាអញថ្លង់គួយស្ងៀមអាចចាំឲ្យម៉ាត់មកឲ្យតលគ្រប់ទាំង5ញោមឯនេះអង្គុយឡើងកពលមុខអញឲ្យអញអញថាមិនដាំឲ្យផ្ទះទេកុំឲ្យវាធំដល់មនុស្សមកពួនក្នុងព្រៃវានៅតែមានមនុស្សមកឲ្យមកសិតអាពួកវិញផ្លូវឯនោះឆ្អិននៅលោកឆ្អិននៅអញឆ្អិនហើយចាំអញឲ្យហ៎បេះស្លឹកមកមកដាក់ដៃហេដាក់ដៃអញឲ្យទៅបេះស្លឹកសកែមកស្លឹកសកែបេះស្លឹកសកែម្នាក់មួយមកពួកទេវតាអស់ហ្នឹងបេះស្លឹកសកែម្នាក់មួយម្នាក់មួយយកមកតម្លាក់ព្រុសព្រុសប៉ិនប៉ិនជាងអីងាប់អញហុចស្លឹកសកែអីក៏ធំធំម្លេះអញមកឲ្យនេះធំពេកអញ្ចឹងបាយអញមកប៉ុណ្ណឹងផងឲ្យអស់ទៅយកស្លឹកកគីវិញស្លឹកកគីពួកទេវតាអស់ហ្នឹងលូកដៃទៅព្រៃហែមពៀននោះបេះស្លឹកកគីតម្លាក់មកប៉ិនប៉ិនក្រែក្តារងើនិមិត្តបន្ថែមទេដល់វណ្ណាណៃមកតម្លាក់មកព្រុសព្រុសព្រុសស្លឹកកគីងាប់អញស្លឹកកគីធំជាងស្លឹកសកែទៀតធំជាងក្រែទៀតអញមិនឲ្យទេអញមិនឲ្យទេហេលោកនិយាយសច្ចៈក្នុងព្រៃផងថាឲ្យគេគេខំអង្គុយចាំឲ្យដល់ទៅពេលចុងក្រោយថាមិនឲ្យគេហ្មងហ่ะអញណាតែស្គីមិនឲ្យចាប់មិនតិចយកមកដាក់ហើយអាបាយហ្នឹងចាប់មកប្រុងតែមកទាំងអស់ឲ្យតែចាប់ទាញមកវាប្រុងតែមកទាំងអស់បេះមិនចង់ដាច់បេះខាងនេះមកខាងនោះបេះខាងនេះមកខាងនោះវាមិនចង់តែមកទាំងអស់ទាំងអស់អាម៉េចវាបាយហ្នឹងបេះតម្រាំបានដាក់ឲ្យបន្តិចម្នាក់បន្តិចម្នាក់អញ្ចឹងដល់ទៅពេលអញ្ចឹងទៅស្រាប់តែរៀបប្រហូបទៅញោមឪពុកខ្លួនឯងបកើតកើតជាបញ្ចសខទេវបុត្រហ្នឹងរៀងកំ pl ែងបងតាហ្នឹងគាត់នៅឋានសួគ៌ហ្នឹងក៏កំ pl ែងដែរដល់ទៅពេលគាត់និមិត្តធ្វើជាឆ្កែមួយនោះបោលពីត្បូងមកនិមិត្តធ្វើឆ្កែមួយបោលមកដល់លើកជើងរះនោមដាក់ព្រៃញោមនោមដាក់ព្រៃរះមកមកជួអញ្ចឹងទៅមកតម្រងសេដ្ឋីហ្នឹងហើយពួកទេវតាហ្នឹងឃើញឆ្កែមកអញ្ចឹងនាំនេះយកដៃខ្ទប់បាយកុំឲ្យឆ្កែនោមដាក់សេដ្ឋីហ្នឹងយកបាយយកដៃខ្ទប់ដែរមានឯណាតម្រងឲ្យចំខ្នងដៃសេដ្ឋីហ្នឹងឆ្វោកពីលើខ្នងដៃហ្នឹងខឹងហ្មងអាឆ្កែមកពីណាអញមិនតាន់បានស៊ីបាយផងឆ្កែមនោមដាក់ដៃទៀតលើកអាឆ្នាំងបាយមកដាក់ក្បែរមាត់ស្រះណែលោកទាំងអស់គ្នាមើលបាយខ្ញុំផងខ្ញុំទៅលាងដៃមួយផ្លែទេណាមើលខ្ញុំផងអាឡ័យចុះមកលាងដៃអាដៃលាងទៅអាភ្នែកមើលទៅឆ្នាំងបាយខ្លាចគីឡូពីណាមកយកឆ្កែហ្នឹងត្រឡប់មកវិញពំឆ្នាំងបាយពំឆ្នាំងបាយរត់កាត់ព្រៃទៅឯនេះមិនទ្រាំទឹកប្រងប្រងឆ្កែឆ្កែយកឆ្នាំងបាយខ្ញុំទៅអូឆ្កែជួយខ្ញុំផងរលត់រលត់លត់ឡើងពីក្នុងស្រះមកដេញតាមឆ្កែហ្នឹងពនងមួយទៅហ្មងឆ្កែពីណាយកឆ្នាំងបាយខ្ញុំទៅមិនតាន់បានស៊ីមួយម៉ាត់ផងយកទៅហើយដេញដេញដេញអាឆ្កែបោលឲ្យឆ្ងាយបន្តិចត្រឡប់មកវិញបែរខ្លួនមកព្រីកខ្លួនប្រប៉ុនសេះញោមប្រប៉ុនសេះហាមាត់អញ្ចឹងទំឡើងខ្លួនមកឯនេះឃើញតែឆ្កែប្រប៉ុនសេះបោះបោះអាពនងចោលរត់យកព្រះអាយោរត់មកហៅគេជួយផងជួយខ្ញុំផងជួយខ្ញុំផងស្រាប់តែមនុស្សនឹងអង្គុយ4នាក់នេះងើបឡើងទៅលើអណ្ដែតទៅលើអាកាសសំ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 ផុតចុងព្រៃអស់ហើយលីងហើយក៏រត់ទៅម្នាក់ឯងឆ្លាចុះឆ្លាឡើងជួយខ្ញុំផងហាក់ហើយពួកណែឯងអណ្ដែតទៅលើមេឃអស់ហើយពួកណែឯងជាស្អីគេពួកណែឯងជាស្អីគេបានគេសោចកិលគេនិយាយប្រាប់គេថាណែនេះជាតាណែឯងនេះតាទួតណែឯងនេះតាលួតហើយនេះឪពុកណែឯងគេឃើញណែឯងហ្នឹងដើរខុសពូជពងវងតកូលពូជពួកយើងសិតតអ្នកមានសិលមានសទ្ធាធ្វើបុណ្យធ្វើទានស្រាប់តែឯងមកមួយប្រព្រឹត្តអំពើខុសឆ្គំឆ្គងមិនជឿសិលមិនជឿទានមិនធ្វើបុណ្យណែឯងនឹងទៅនរកបានពួកគេចុះមកជួយណែឯងនឹងភ្ញាក់ខ្លួនឡើងខំធ្វើបុណ្យឡើងចាស់ហើយចាស់ហើយបន្តិចទៀតស្លាប់ចោលទ្រព្យនឹងអត់មានអីសង្ឃឹមទេបើមិនធ្វើបុណ្យនេះទ្រព្យនឹងបានទៅលើដៃគេខ្លួនឯងទៅនរកហើយស្រាប់តែភ្លឺស្វាងតែងហ្មងញោមឃើញឪពុកឃើញអីមកបង្ហាញខ្លួនផ្ទាល់ឲ្យឃើញអញ្ចឹងណាដូច្នេះពួកឪពុកនិងជីតាលាទៅឋានសួគ៌វិញគាត់នេះចេញត្រឡប់ទៅផ្ទះវិញអត់និយាយច្រើនទេទាប្រពន្ធម៉ែវាដាក់កម្មវិធីប៉ុនឲ្យអញមួយ7ថ្ងៃហ្មងមុនលោកឲ្យមកឆត់ឲ្យព្រោងព្រាតហ្មងនិយាយហ្នឹងគាត់ឆ្ងល់អត្តបិនេះមិនកាលពីមុនកំណាញ់សំបីអង្គមកកំប៉ុងបាយមកវែកមិនដែលចែកឲ្យវៀតណាមដែលដាក់បានលោកឲ្យទៅព្រៃម្ដងមកវិញលេចង់ធ្វើបន់ធំចេះតែឆ្ងល់ប្រប្តីហ្នឹងបានដឹងរឿងហ្នឹងទៅបានជ្រះថ្លាធ្វើបន់ណែអាត្មានឹកឃើញរឿងហ្នឹងថាអ្នកដែលស្លាប់ទៅទៅកើតឋានសួគ៌ហ្នឹងក៏នៅបារម្ភពីកូនដែរខ្លាចកូនដើរផ្លូវខុសប៉ុន្តែនិយាយពីម៉ែឪខ្លះកើតកន្លែងថោកទាបវិញក៏គាត់នឹកពីកូនដែរខ្លាចកូនមិនធ្វើបន់ឲ្យគាត់មានសេដ្ឋីម្នាក់ញោមឲ្យនៅរាជក្រឹស គាត់នឹងអត់ដែលធ្វើសិលអត់ដែលធ្វើទានស្រាប់តែស្លាប់ទៅទៅកើតជាប្រែតអត់ចំណីអាហារហើយប្រែតនឹងនៅលើផែនដីជាមួយយើងដែរដល់ល្អត់ទៅគាត់ថាវាមានតែបុណ្យកូននេះបើកូនធ្វើបុណ្យឲ្យគាត់បានចំណីអាហារហើយគាត់នឹងផុតពីកំណើតនឹងទៅកើតជាមនុស្សឬទៅកើតជាទេវតាហើយបើអញ្ចឹងទៅរកកូនសិនដល់តែដើររកកូនរកអត់ខ្ចីឃើញសោះមកពីអីមកពីកូននឹងឯងលក់ផ្ទះបាត់ប្រហែលជាដីវាត្រូវប៉ាន់ញោមគេលក់ទៅគឺទៅទិញបុរីនៅឯណាទៅហើយខ្មែរយើងបើលក់ដីទៅទិញផ្ទះថ្មីគេសូត្រមុនប្រកាសដូនតាឲ្យដឹងញោមណាតែមិនប្រកាសដូនតាប្រយ័ត្នដូនតាច្រឡំទៅរកអាផ្ទះចាស់នោះឆ្កែគេដេញខំហើយហើយអញ្ចឹងគាត់នឹងអត់បានប្រកាសដូនតាសូត្រមុនអីអញ្ចឹងដូនតាទៅរកម៉ែឪទៅរកតាផ្ទះចាស់ហ្នឹងទៅរកវាមិនឃើញសោះចិត្តតែដើររកកូនទៅជួនកាលបង្ហាញខ្លួនឲ្យគេឃើញគេខ្លាចពេញទៅភូមិក៏មានដែរស្រាប់តែដើរដើរដល់នគររាជក្រឹសចូលក្នុងវាំងហ្មងទៅដល់ទៅបង្ហាញខ្លួនឲ្យស្ដាច់ឃើញហើយស្ដាច់មិនងាយរត់ដូចយើងអីហើយយើងញោមឲ្យប្រែតទៅបង្ហាញខ្លួនទាំងញោមទាំងអាត្មាមិនស្រួលដាក់ម៉ាស៊ីនកែងរត់ទៅមិនបាននិយាយជាមួយទេហើយដល់តែស្ដាច់ឃើញសួរហ្មងណែឯងជាស្អីណែឯងជាអ្នកបួសហើយណែឯងទៅណាបានប្រែតដូចថាខ្ញុំមិនមែនជាអ្នកបួសទេខ្ញុំជាប្រែតហើយប្រែតនឹងស្អីប្រែតនឹងពីមុនមកមនុស្សដូចតគេអញ្ចឹងប៉ុន្តែខ្ញុំវាមិនជឿប៉ុនមិនជឿទៀនខ្ញុំស្លាប់ពីមនុស្សមកកើតប្រែតជាកំណើតនៅលើផែនដីហ្នឹងប៉ុន្តែអត់មានចំណីអាហារបរិភោគទេហើយដើររកចំណីអាហារហើយបើមានគេធ្វើប៉ុនឲ្យបានបានផុតពីប្រែតហ្នឹងទៅកើតជាមនុស្សឬទៅកើតជាទេវតាវិញហើយចុះលោកដើរទៅឯណាខ្ញុំដើររកកូនព្រោះខ្ញុំជាតិមុនជាសេដ្ឋីជាចូលសេដ្ឋីទ្រព្យសម្បត្តិខ្ញុំមានច្រើនដែរប៉ុន្តែទ្រព្យហ្នឹងឥឡូវនៅលើដៃកូនទាំងអស់ហើយបើខ្ញុំមិនទៅរកកូនទេខ្ញុំមិននឹងទៅរកនរណាបើកូនបានធ្វើបុណ្យឲ្យបានខ្ញុំបានចំណីអាហារបរិភោគឬខ្ញុំរួចពីកំណើតនេះទៅកើតជាមនុស្សវិញទៅកើតជាទេវតាវិញអើឲ្យចុះរកកូននឹងឃើញហើយហ្នឹងអត់ឃើញទេគេលែងនៅស្រុកហ្នឹងហើយគេលក់ផ្ទះបាត់ឬតំណែងអ្នកស្រុកគេនិយាយគ្នាថាកូនហ្នឹងទៅកើតនៅស្រុកអន្តនៅទៅនៅស្រុកអន្តកវិន្ទនគរហើយបើចឹងលោកគិតអាម៉េចខ្ញុំទៅរយនងទៀតក្រែងលោកកូនខ្ញុំនៅឯនងឃើញធ្វើបុណ្យឲ្យអើលោកទៅរកក៏ទៅចុះឃើញកូនក៏ដោយមិនឃើញក៏ដោយត្រូវត្រឡប់មកវិញយករឿងហ្នឹងមកប្រាប់ដល់ខ្ញុំព្រោះខ្ញុំវាមិនដែលដឹងរឿងប្រែតខ្ញុំមានចម្ងល់ចង់សួរកុំភ្លេចណាត្រូវតែមកប្រាប់ខ្ញុំវិញឃើញដែរមិនឃើញក៏ដោយក៏បានលាផ្ដាំតែប៉ុណ្ណេះលាហើយក៏បាត់ស្មោលទៅវិញទៅមកបង្ហាញមួយផ្លែតចឹងណាញោមប្រែតនោះធ្វើដំណើរដើរគ្រប់ភូមិញោមលិចវាលចូលព្រៃលិចព្រៃចូលវាលដើររកមិនឃើញកូនសោះបែកគំនិតដើររកតាមវត្តរកតាមវត្តក្រែងកូនអញធ្វើបន់ឲ្យទៅឯនេះមិនឃើញឯនោះមិនឃើញដើររកតាមលោកឆាន់ឲ្យតែឃើញលោកសង្ឃឆាន់ឯណាទៅក្រែងលោកកូនអញធ្វើបន់ឲ្យរកមិនឃើញទៀតបែកគំនិតដើររកតាមរោងបន់ម្ដងឲ្យតែមានរោងបន់ដើររកដើរគិតទៅរាប់ខែណាញោមស្រាប់តែដាក់ដាក់ដាក់មកដល់ផ្ទះកូនផ្ទះថ្មីហើយផ្ទះថ្មីឲ្យសាឡាងមនុស្សមកធ្វើបន់ភ្ញៀវគេឡើងរាប់ពាន់នាក់អូយឪពុកម្ដាយត្រេកអរណាស់ដើររកកូនរាប់ខែឥឡូវឃើញកូនហើយឃើញផ្ទះថ្មីកូនហើយហើយវាអស់ចាទៅទៀតចំថ្ងៃកូនធ្វើបន់និយាយពីភ្ញៀវគេមកឡើងរាប់រយរាប់ពាន់នាក់ត្រេកអរណាស់ដូចរកអស់ប្រទេសជាហ្គានហ្គាសចឹងណាញោមរកអស់ប្រទេសឈើងាប់ល្អណាស់អូយអដល់ទៅពេលចប់ប៉ុនហើយញោមហើយស្រាប់តែប្រែតម៉ែឪនឹងអង្គុយយំដដែលហើយអាម៉េចបានយំហើយអាម៉េចបានយំបើរកកូនឃើញហើយតែត្រេកអរអាម៉េចបានប្រែតអង្គុយយំដដែលកូនគេដូរសាសនាបាត់ហើយកូនគេចូលលទ្ធិដតីហើយគេជឿតាមគ្រូដឹកនាំហើយគេមិនបានធ្វើតក្ខិណានុបទានចូលទិសចូលវេប្រគេនដូចយើងទេគេជប់លៀងតែឆ្ងាញ់មាត់តែគ្នាគេអ្នកនៅរស់ទេគេខ្វល់ខ្វាយតែទទួលភ្ញៀវជប់លៀងតែគ្នាគេទេដូច្នេះបុណ្យនោះរាប់រយតុកមែនប៉ុន្តែខ្មោចម៉ែឪគ្មានបានមួយម៉ាត់ទេឆ្ងាញ់តែមាត់អ្នកនៅរស់អ្នកស្លាប់អត់បានឆ្ងាញ់ទេដូច្នេះឪពុកម្ដាយដែលដើររកកូនតម្រាំទៅឃើញហ្នឹងណាដល់ពេលរកឃើញហើយនៅតែអត់បានចំណីអាហារមួយម៉ាត់ត្រឡប់ទៅវិញទាំងពោះទៅទេកូនគេចូលសាសនាដតីបាត់ហើយជឿគ្រូដតីបាត់ហើយទៅវិញពោះទៅទេដើរបដើយំបដើរៀបរាប់អញហើយអញកាលនៅជាមនុស្សរកទ្រព្យសម្បត្តិដើម្បីកូនបុណ្យមនានធ្វើសិលមនានធ្វើគេបបួលធ្វើបុណ្យធ្វើទានខ្លាចអស់លុយអស់កាក់ទៅសិលក៏មិនហ៊ានទៅឥឡូវរកស៊ីចិញ្ចឹមកូនឲ្យកូនធំធាត់មានមុខមានមាត់ ឥឡូវកូនគេធំធាត់មានមុខមានមាត់បានទ្រព្យសម្បត្តិអញស្លាប់ទៅនៅកូនទាំងអស់ដល់តែអញមករកកូនវិញតែមួយម៉ាត់គេមិនឲ្យអញផងទៅវិញពោះទៅទេអោអញឲ្យតើខែឆ្នាំណានឹងចេញរួចពីកំណើតប្រែតនេះដើរយំពោះទៅទេត្រឡប់ទៅវិញញោមមើលក៏ដែរអភ័ព្វណាស់ក៏នឹកទៅដល់អាជាតិសត្រូវដែលផ្ដាំអាជាតិត្រូវផ្ដាំថាបើរកឃើញក៏ដោយមិនឃើញក៏ដោយត្រូវតែត្រឡប់មកវិញមកប្រាប់នោះក៏បាននាំតំណែងទៅប្រាប់អាជាតិសត្រូវទៅដល់បង្ហាញខ្លួនឲ្យឃើញមួយសាទៀតអាជាតិសត្រូវនឹងឯងគ្រាន់តែឃើញឡើងសួរថាម៉េចទៅរកកូនឃើញទេថារកឃើញហើយប៉ុន្តែគ្មានបានចំណីអាហារបរិភោគទេកូនគេមិនបានធ្វើបុណ្យឲ្យទេគេធ្វើបុណ្យដែរប៉ុន្តែគេមិនបានចូលឧទ្ទិសចូលវេប្រគេនតាមបែបពុទ្ធសាសនាទេគេជប់លៀងឆ្ងាញ់មាត់តែគ្នាគេអ្នកនៅរស់តែប៉ុណ្ណោះម្លោះហើយមកវិញទាំងពោះទៅទេបានអាជាសត្រូវនឹកសង្វេគណាស់អោឪពុកម្ដាយគ្រប់រូបហើយខិតខំរកទ្រព្យសម្បត្តិដើម្បីកូនអត់ហ៊ានទៅសិលអត់ហ៊ានទៅបុណ្យខ្លាចខាតពេលវេលារកទ្រព្យដើម្បីកូនបើចំកូនល្អចេះធ្វើបុណ្យឲ្យទៅគាត់ក៏បានសុខសប្បាយមកកើតជាមនុស្សទេវតាបើកាលណាចំកូនគេមិនគិតមិនគូទៅមើលដូចអញ្ចឹងកូនសបាយឆ្ងាញ់មាត់តែគ្នាគេឯខ្មោចឪពុកម្ដាយអត់បានសបាយអីទេដូច្នោះហើយបានជាអាជាតិសត្រូវនឹងដាច់ចិត្តនាំគ្នាប្រកាសធ្វើបុណ្យជូនដល់អ្នកស្លាប់យើងហៅថាធ្វើបុណ្យឲ្យប្រែតអនាថាអាជាតិត្រូវបង្កើតកម្មវិធីបុណ្យមួយត្មងញោមហៅអញ្ជើញប្រែតទាំងអស់ម៉ែឪទាំងអស់ដែលគ្មានកូនណាធ្វើបុណ្យឲ្យសូមឲ្យមកទទួលបុណ្យនៅកន្លែងនេះមកទទួលទាំងអស់បានគាត់ធ្វើឲ្យទៅប្រែតនឹងរួចពីកំណើតប្រែតមកកើតជាមនុស្សទេវតាមកឡើងព្រួងព្រាតដោយសារណានាដោយសារអ្នកដតីគេជួយទេបើសង្ឃឹមកូនខ្លួនឯងទៅទេទាំងអស់អានឹងមកពីអីនឹងឲ្យពធមិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងធ្វើបុណ្យអស់រាប់ពាន់ដុល្លារប៉ុន្តែខ្មោចមេដាបៃតាអត់ទទួលបានទេឆ្ងាញ់តែមាត់អ្នកនៅរស់អ្នកស្លាប់អត់ទទួលបានមកពីធ្វើមិនត្រូវណាញោមណាហេតុហ្នឹងហើយបានជាយើងនាំគ្នាធ្វើតាមបែបពុទ្ធសាសនាមានប្រសង់មានអាចារ្យមកដឹកនាំធ្វើឲ្យត្រូវទី1ចូលប្រគេនផ្ទាល់ទី2យើងអ្នកឧទ្ទិសផ្ទាល់ទី3មេដាបៃតាហ្នឹងគាត់អ្នកអនុមោទនាហើយបើគាត់មិនដឹងបានយើងត្រូវប្តឹងផ្ដាំផ្ញើតាមទេវតាដោយពាក្យសូត្រទេវាកនថ្វានិវេទយងទេវតានាំតំណែងទៅប្រាប់ដល់បុព្វការីជនយើងនោះគាត់ដឹងគាត់នឹងអនុមោទនាគាត់នឹងទទួលហើយអញ្ចឹងបើគាត់បានទទួលហើយបុណ្យកុសលនឹងបានដល់យើងទាំងអស់គ្នានេះផងដែរណាញោមដូច្នេះហើយបានជាកម្មវិធីនេះត្រូវមានប្រសង់មានអាចារ្យមានអីមកដឹកនាំមកលើកូនចៅក៏បានស្ដាប់ដាបៃតាដូនតាម៉ាកងចឹកចែសោហៀទីអីបែកៅកងដែលបាក់បែកចែកឋានទៅលោកខាងមុខនោះក៏សូមអនុមោទនាទទួលកុសលផលបុណ្យក្នុងទីនេះទេវតាទាំងឡាយក៏មកអនុមោទនាបុណ្យផងហើយជួយនាំតំណែងទៅប្រាប់ដល់ញាតិកាផងរីឯញោមញាតិទាំងអស់នេះសូមឲ្យទេវតាជួយថែអាសាការពារទាំងអាចារ្យទាំងយាយទាំងតាទាំងអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកបើកធុងបាសតាំងពីខាងចុងភៅចិត្តបន្លែផ្លែឈើរត់តុកបំរើភ្ញៀវអ្នកយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងអ្នកតបតែងរូងអ្នកទិញដូររបស់របរអ្នកដឹកជញ្ជូនព្រមទាំងអ្នកសន្តិសុខសម្ដាប់ធ្នាប់អ្នកដែលផ្ញើបច្ច័យមកចូលបុណ្យអ្នកដែលមកឲ្យទៅវិញបាត់ក្តីនៅក្នុងទីនេះក្តីទាំងអស់គ្នានឹងបានសុខបានចម្រើនអាយុវែងសុខភាពល្អរត់ទទួលទានមានបានកើតការវេគុំតិចតិជុំកុំឲ្យស្គាល់ក្រលំបាកតោកយ៉ាវេទនាកំព្រាកំសត់ព្រាត់ប្រាសនារីចាក់ចោលបងប្អូនកូនចៅមានដេកជះឈ្នះអស់មា8ផ្លូវសត្រូវ8ទិសកុំឲ្យមានគេចំណែននិនទាឈ្នះនេះគំនុំគុំគុណព្យាបាទបៀតបៀនចាក់ចុចអុចអាបណ្ដាដុតពលរត់ពុតចាក់ដោតចតប្រកួតប្រកាត់មូលប្រកាច់មើងងាយច្មោលកលើឌឺដងឌៀមដាមទឹងតបចាញ់ចាឡើយទៅទីកន្លែងណាទេវតាពិតពិលរមិលមើលថែរក្សាការពារឲ្យសុខឲ្យសប្បាយអាយុវែងសុខភាពល្អញោមញាតិមាន